គ្នាយើងខ្លះក៏ចង់ឲ្យខ្ញុំបរៀនលេងវគ្គ Metro Royale ហ្នឹងណាខ្ញុំដឹងបរៀនមិនអាហ្នឹងអាស្រ័យស៊ីសងលើគ្នាយើងខ្លួនយើងទេថាយើងមានការព្យាយាមឬមួយក៏អត់នៅក្នុងវគ្គហ្នឹងវាអត់មានអីសប្បាយទេខ្ញុំហ៊ាននិយាយថាអត់សប្បាយចឹងហ្មងតែបើសិនតែគ្នាយើងសួរថាហឹមចុះបត់សប្បាយចឹងចុះបងឯងលេងធ្វើចុះវាមិនហាងម្នាក់ទេយើងមានពេលវេលារៀងៗខ្លួនអញ្ចឹងបើសិនតែគ្នាយើងចង់លេងវគ្គហ្នឹងចង់ចេះលេងអី វាទាមទារពេលវេលាអ្នកទាំងអស់គ្នាដែរព្រោះថាមួយវគ្គហ្នឹងអាចនឹងកន្លះម៉ោងបើសិនតើអ្នកទាំងអស់គ្នាអាចលេងទៅដល់ចុងបញ្ចប់នៃវគ្គហ្នឹងណាហើយមួយទៀតបើសិនតើឃើញខ្ញុំលេងអញ្ចឹងគិតថាសប្បាយវាអត់សប្បាយវាចុចរើស item យូរចង់ងើបខ្ជិលចង់ងើបប៉ុន្តែព្យាយាមព្រោះថាយើងមានគោលបំណងមួយយើងចូលមកលេងហ្នឹងអត់មែនចូលមកលេងដើម្បីត loot item ចឹងចឹងទេយើងចូលមកដល់ចង់បានបានកបិតចូលមកដល់បាញ់ស្ដាច់បិសាចចឹងណាប៉ុន្តែគ្នាគេខ្លាំងខ្លាំងណាខ្ញុំបាញ់ឈ្នះគេទេចឹងមិនចេះតែអ៊ីអ៊ីអ៊ីជួនកាលក៏បាញ់ឈ្នះជួនកាលក៏បាញ់អត់ឈ្នះញើដៃផងបែកញើលខិក្លាក់ផងអូពិបាកវេទនាណាចឹងបើគ្នាយើងចង់រៀនចង់ចេះរៀនហ៎ចង់ចេះរៀនចង់ចេះលេងវគ្គនឹងមែនអាចតម្លាក់ comment បន្ថែមមកចាំមើលបើសិនតែឃើញគ្នាយើងគឹមត្រូខ្ញុំច្រើនខ្ញុំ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 លេងខ្ញុំលេងហើយនឹងបរៀនគ្នាយើងខ្លះខ្លះចឹងវីដេអូហ្នឹងក៏មានប៉ុណ្្នឹងឯងឃើញមនុស្សទៀតហើយខ្ជិលដាក់ក្នុងវីដេអូណាព្រោះខ្លាចបាញ់អត់ឈ្នះគេបើយកហើយរើ item តោះបានបាយទូត។